ប្រាប់ពិភពលោកថាកម្ពុជាព្រះរាជាណាចក្រអច្ឆរិយៈ Kingdom of Wonder ប្រាប់ពិភពលោកថានៅរូបភាពកម្ពុជាព្រះរាជាណាចក្រអច្ឆរិយៈ កម្ពុជាកាន់តែច្រើនប្រាប់សម្ដេចលោកនៅរូបភាពកម្ពុជាព្រះរាជាណាចក្រអច្ឆរិយៈ កម្ពុជាទទួលអរមរាប់សម្ដេចលោកនៅរូបភាពកម្ពុជាព្រះរាជាណាចក្រអច្ឆរិយៈ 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 ជាតិនិងអន្តរជាតិថែមទាំងមិនគិតថ្លៃទាំងអស់លើសិទ្ធិផ្សព្វផ្សាយព្រឹត្តិការណ៍ទាំងមូលទៀតផងរហូតកម្ពុជាមានរហស្សនាមថាប្រទេសតូចតែបេះដូងធំលើពីនេះទៅទៀតក្រោមការដឹកនាំដ៏ឆ្លៀសវៃរបស់សម្ដេចតេជោហ៊ុនសែនបានធ្វើឲ្យប្រជាពលរដ្ឋទូទាំងប្រទេសនិងនៅក្នុងពិភពលោកមានសេចក្តីរំភើបសប្បាយរីករាយរំជួលចិត្តនិងមានមោទនភាពក្រៃលែងដែលបានឃើញផ្ទាំងទស្សនីយភាពដ៏អស្ចារ្យក្នុងនាមជាម្ចាស់ផ្ទះក៏ដូចជាបានទស្សនាអំពីប្រវត្តិនៃការកកើតឡើងនៃទឹកដីអាណាចក្រកម្ពុជានិងភាពរុងរឿងសម្បូរសប្បាយនៃសម្បត្តិមរតកវប្បធម៌អាណាចក្រខ្មែរដ៏ពុនរាយតាំងពីបុរាណកាលរហូតមកដល់សម័យតេជោសន្តិភាពនាំមកនៅកិត្តិយសស្មើភាពលើឆាកអន្តរជាតិតាមរយៈការលើកតម្កើងសម្បត្តិវប្បធម៌ជាតិឲ្យលេចធ្លោដោយមានការចុះបញ្ជីសម្បត្តិបេតិកភណ្ឌពិភពលោកបានបំបែកឯកតកម្មកំណត់ត្រាពិភពលោកជាច្រើនជាពិសេសកម្ពុជាបានរងចាំអស់រយៈពេល64ឆ្នាំនៅទីបំផុតបានបំបែកកំណត់ត្រាព្រឹត្តិការណ៍កីឡាស៊ីហ្គេមនៃប្រជាជាតិអាស៊ីអាគ្នេយ៍និងបានដាក់បញ្ចូលវិញ្ញាសាគុណខ្មែរចូលក្នុងធម្មនុញ្ញអាស៊ានដំបូងរបស់កម្ពុជាដណ្ដើមបានមេដាយសរុបចំនួន282គ្រឿងឈរលំដាប់លេខ3និងដណ្ដើមយកបានមេដាយមាសសរុបចំនួន81គ្រឿងឈរលំដាប់លេខ4ក្នុងនោះលើវិញ្ញាសាគុណខ្មែរទទួលបានមេដាយមាសចំនួន14គ្រឿងឈរលំដាប់លេខ1ក្រោមម្លប់សន្តិភាពកីឡារស់ក្នុងសន្តិភាពផ្នែកប្រដាល់គុណខ្មែរមានអាយុកាលមិនតិចជាង1000ឆ្នាំមានផុសតាងចរិតលើផ្ទាំងศิលាប្រាសាទអង្គរនៃយើងមានសន្តិភាពទើបមានកីឡារស់ក្នុងសន្តិភាពបានយើងអរគុណបាទនេះគឺជាវីដេអូពិសេសពីកម្មវិធីរបស់យើងមុននឹងចាប់ផ្ដើមនៃការប្រកួតបានដណ្ដើមនៅខ្សែក្រវ៉ាត់តេជោសន្តិភាពកីឡារស់ក្នុងសន្តិភាពបាទជាបន្តខ្ញុំបាទក៏សូមគោរពវត្តមានកីឡាករចូលមកកាន់សង្វៀនប្រកួតបាទគោរពវត្តមានកីឡាករនៃព្រះរាជាណាចក្រកម្ពុជាមកពីក្លឹបគុណខ្មែរដុនតានៃសមាគមកីឡាប្រដាល់រាជធានីភ្នំពេញលោកស្រីនាងកញ្ញាជាទីមេត្រីសូមស្វាគមន៍វត្តមានកីឡាករនៃព្រះរាជាណាចក្រកម្ពុជាបង្គោលក្រហមចម្រើនគុណខ្មែរខ្ញុំសូមលើកហាត់បួងសួងកោះអធិនគុណខ្មែរឲ្យរបើកឡើងអភិនិហានិមិត្តឡើងលើកស្ទួយជាតិខ្មែរឲ្យបានថ្កុំថ្កើងបានសុខសែនសានក្នុងសម័យសន្តិភាពបាទសម្រាប់ពេលនេះខ្ញុំបាទក៏សូមគោរពអញ្ជើញវត្តមានកីឡាករបង្គោលខៀវមកពីប្រទេសជប៉ុនលោកស្រីនាងកញ្ញាស្វាគមន៍បង្គោលខៀវតៃម៉ូហ៊ីសៃចឹងឥឡូវនេះវត្តមានអ្នកទាំងពីរបានបង្ហាញខ្លួននៅលើសង្វៀនបាទជាបន្តទៀតហើយបាទចឹងនេះគឺការប្រកួតដណ្ដើមនៅខ្សែក្រវ៉ាត់បាទដែលជួសន្តិភាពប្រភេទទម្ងន់61គីឡូក្រាមពីកម្មវិធី Gensberg រាជសីគុណខ្មែរដែលនាំមកជូនដោយ Gensberg បាទចឹងសូមខាងសក្តិរបស់យើង
បាទនឹងហើយជាមួយនឹងបាទខ្សែក្រវ៉ាត់បាទជូនទៅដល់ទស្សនិកជនបាទដែលកំពុងទស្សនាបាទផ្ទាល់បាទតាមរយៈកញ្ចក់ទូរទស្សន៍ថនពល HD TV ក៏ដូចជាទស្សនិកជនដែលទស្សនានៅទឹកដីខណ្ឌកំពូលរាជធានីភ្នំពេញអ្នកចំបាំងកំឡាំងរាជសីអំណាចខ្លាំងក្លាក្រៃបញ្ចេញតែជាតតាំងប្រយុទ្ធជោគជ័យមោះមុតមិនស្លាប់ស្មារតីដើម្បីកូនខ្មែរបាទចឹងនេះគឺជាខ្សែក្រវ៉ាត់នៃជួសន្តិភាពប្រភេទទម្ងន់61គីឡូក្រាមបាទជាខ្សែក្រវ៉ាត់ដែលมันអាចកាត់ថ្លៃបានជាមួយនឹងបាទកម្មវិធីរបស់ជើងបាទថ្ងៃនេះបាទអញ្ចឹងនេះគឺស្រស់ស្អាតណាស់បាទជាមួយនឹងខ្សែក្រវ៉ាត់របស់ជើងបាទជាណាមិញបាទទស្សនិកជនក៏បានបាទឃើញអំពីការដង្ហែនៅខ្សែក្រវ៉ាត់បាទមួយជុំតើកីឡាករទាំងពីររូបអ្នកណាជាម្ចាស់ខ្សែក្រវ៉ាត់ប្រភេទទម្ងន់61គីឡូក្រាមនេះបាទអរគុណបាទអញ្ចឹងឥឡូវនេះបាទខ្ញុំបាទក៏សូមប្រគល់ទូរនទីបន្តតែម្ដងបាទជូនដល់លោកអញ្ញាកដាលដែលជាអ្នកគ្រប់គ្រងការប្រកួតបាទខ្ញុំបាទក៏សូមជម្រាបជូននៅប្រវត្តិរូបសង្ខេបរបស់កីឡាករទាំងពីរបង្គោលក្រហមចម្រើនគុណខ្មែរអាយុ26ឆ្នាំកម្ពស់ 1.71 ទម្ងន់61គីឡូក្រាមប្រកួតបាន105ដងឈ្នះ72ដងចាញ់33មិនដែលស្មើធ្លាប់ផ្ដួលឲ្យគូសន្លប់បានចំនួន27ដងរីឯបង្គោលខៀវដៃម៉ូហ៊ីសៃអាយុ19ឆ្នាំ 1.75 ទម្ងន់ដូចគ្នាប្រកួតបានចំនួន19ដងឈ្នះ15ដងចាញ់4ដងមិនដែលស្មើផ្ដួលឲ្យគូសន្លប់បានចំនួន5ដងបាទលើនេះហើយលើហើយបាទចិត្តដល់ម៉ោងប្រកួតសម្រាប់អ្នកទាំងពីរហើយត្រៀមរួចហើយចក្រមត្រៀមប្រឹងប្រែងប្រកួតGens ស្វារីជស័យគុនខ្មែរគឺអន្តរជាតិទី6គឺជាគោប្រកួតដណ្ដើមខ្សែក្រវ៉ាត់ដែលចូលសន្តិភាពទឹកទី1 round 1បាទទឹកទី1 round 1ទាត់ជើងក្រោមពីតៃម៉ូទាត់ខលើរបស់ចម្រើនចូលកណ្ដាប់ដៃរបស់តៃម៉ូទាត់មួយជើងរបស់តៃម៉ូទាត់ជើងក្រោមពីចម្រើនសងទៅវិញតៃម៉ូឆក់បាម្ដាយពីតៃម៉ូមួយដៃចូលពីចម្រើនមួយដៃទៀតពីតៃម៉ូទាត់មួយជើងទាត់ទៅទាត់មកវិញពីចម្រើនទាត់មួយជើងពីតៃម៉ូទាត់មួយជើងពីណែទាត់ទៅទាត់មកទាត់ទៀតពីចម្រើនទាត់មួយជើងពីចម្រើនទាត់ពីចម្រើនអាយ៉ាទាត់ពីចម្រើនឃើញកន្លែងកញ្ចាមួយដៃពីសងពីតៃម៉ូធាក់មួយចម្រើនតៃម៉ូដាក់ទាត់ពីចម្រើនមួយដៃរបស់តៃម៉ូឆ្ងាញ់ដូចកែនស្មើជាក់ចូលកណ្ដាប់ដៃរបស់ចម្រើនតៃម៉ូទាត់មួយជើងចាប់ជាប់លោកអញ្ញាកដាលត្រកងបានអត់អីទេដើរចូលពីតៃម៉ូទាត់ជើងកែងរបស់ចម្រើនមួយដៃមិនហើយទាត់មួយជើងពីចម្រើនចាប់ជើងបានពីតៃម៉ូបាទមិនមែននេះចម្រើនកែងរបស់ចម្រើន
ទាត់ជើងក្រោមពីតៃម៉ូបត់កែងពីចម្រើនទៅហើយអាយមួយកែងពីចម្រើនដេញវាយតៃទាត់មួយជើងចូលកណ្ដាប់ដៃអត់បានទេអាយមានអ្វីប្រែប្រួលដើរចូលពីតៃម៉ូកែងរបស់ចម្រើនកែងរបស់ចម្រើនបែកអត់បែកឬមិនបែកតៃម៉ូបាត់ទៅហើយដើរចូល1-2របស់ចម្រើនទាត់មួយជើងពីចម្រើនចាប់ជើងកាច់ទម្លាក់ពីតៃម៉ូអាយចម្រើនកែងរបស់ចម្រើនបាទឆាកមួយរបស់តៃម៉ូចម្រើនទាត់ជើងក្រោមបេះបានម្ដាយមកឆាកលែងខ្លួនចូលរបស់តៃម៉ូកែងទៅកែងមកប្រច្រាស់គ្នាអត់ចេញទេមួយកែងរបស់ចម្រើនកែងរបស់តៃម៉ូអីសីដាច់ឈានរបស់តៃម៉ូអីសីដាច់ឈានទាត់កាប់មកវិញរបស់ចម្រើនតៃម៉ូកែងរបស់តៃម៉ូបាក់កែរបស់ចម្រើនជាស្រីធាក់មួយទាត់ជើងក្រោមរបស់ចម្រើនអាយ៉ាបាទតៃម៉ូដើរចូលឆក់បានមួយចេញមកលើចម្រើនកណ្ដាប់ដៃរបស់ចម្រើនចេញមកវិញកែចាប់ទី1បាទ I chase my dreams. Idol. I confident. កែនស្មឺតរាជសីគុនខ្មែរ Gansberg, amazing take. Gansberg, a real German premium beer. ពិសាដោយការទទួលខុសត្រូវ បាទរូបភាពបាទចាប់បញ្ជូននឹងវិញទឹកដីខណ្ឌកម្ពុជារាជធានីភ្នំពេញបាទហំបាញ់មិញនេះបាទស្មានដល់បែកតៃម៉ូតាមពិតបាទអត់ទាន់អីទេបាទទស្សនិកជនបាទអ្វីដែលពិសេសសម្រាប់ចម្រើនគុណខ្មែរបាទអាដាមវ៉ាសុធីដែលជាស្វាមីលោកជំទាវញ៉ាជូបមានអគ្គនាយិកាក្រុមហ៊ុនតាន់ក្រុមលោកឧបត្ថម្ភជូន2លានរៀលដែលជាការលើកទឹកចិត្តបាទក៏ដូចជាលោកជំទាវឡៅកំលៀងពីហាងបាទមុខទឹកគុយប៉ារីក៏ឧបត្ថម្ភអាវដ៏ស្រស់ស្អាតបាទមួយជូនទៅដល់ចម្រើនគុណខ្មែរដូចគ្នាណែកាប់មកកែងបាទឆ្ងាញ់ជាតិដូច Gansberg មកកែងទៀតរបស់ចម្រើនគុណខ្មែរនេះកន្លែងនេះដែលខ្ញុំស្រែកភ្លាត់អំបញ្ញមិនស្មានថាបែកតាមពិតមែនទេខ្សែដៃរបស់ចម្រើនវត្តទៅលើបកវិញរបស់តៃម៉ូកាប់មកកែងទៀតរបស់ចម្រើនបាទក្នុងទឹកអំបញ្ញមិននេះតៃម៉ូអែលក្បាល2ដងក៏ស្មានថាបែកដោយសារចូលពេញបាទតែអត់អីបាទអូបាទក៏ក្រៅសម្រាប់ប្រកួតនេះចូលដល់ការប្រកួតជាបន្តបាទឥឡូវយើងចូលដល់ទឹកទី2ហើយ Gansberg រាជសីគុនខ្មែរគឺអន្តរជាតិទី6គឺជាគូប្រកួតដណ្ដើមខ្សែក្រវ៉ាត់ដែលចូលសន្តិភាពទឹកទី2 round 2បាទទឹកទី2 round 2តៃម៉ូចូលហើយតៃម៉ូចម្រើនទាត់មួយជើងចាប់ជើងបានមួយកែងចាប់លោកអញ្ញាកណ្ដាលមកបែកចេញសិនអត់អីទេទៅទៀតតៃម៉ូដើរចូលទាត់ជើងក្រោមពីតៃម៉ូទាត់មួយជើងរបស់ចម្រើនចាប់ជើងពីតៃម៉ូដើរចូលឆក់បានម្ដាយរបស់តៃម៉ូណែក្បាច់នេះប្រើបានជោគជ័យទៅលើវ៉ាន់ថងតែមិនជោគជ័យជាមួយចម្រើនទេពេលនេះទៅទៀតអូយមួយជើងខ្វែងគ្នា
មកដាច់ចំហរបស់ចម្រើនតៃម៉ូចូលទៅដល់ឆក់បាដៃពីតៃម៉ូចម្រើនទាត់អត់ទៅពីតៃម៉ូទាត់មកចូលចាំជំនីតែចូលបាដៃវិញដែរតៃម៉ូដើរចូលទាត់មកជើងអត់ដល់អូយខ្នងដៃអេសូក្បាច់នេះក៏ធ្លាប់ផ្ដួលដៃគូឲ្យស្លាប់បានច្រើនដែរតៃម៉ូដើរចូលទាត់ជើងក្រោមពីតៃម៉ូចូលដៃដូចគ្នាចូលដៃរបស់តៃម៉ូមួយដៃរបស់តៃម៉ូទៀតញាក់មួយបោះជង្គង់អត់ចេញបាទចម្រើនជាប់នៅបង្គោលសវៀនឈាមច្បោះឲ្យចម្រើនតៃម៉ូចូលមួយជើងពេញរបស់ចម្រើនមួយដៃរបស់តៃម៉ូអត់ចូលបាទនេះបានគេហៅថាការប្រកួតដ៏ជឿចិត្តពីហ្គេនស្បឺកកែងរបស់តៃម៉ូដៃរបស់តៃម៉ូទាត់មួយជើងពីចម្រើនអត់ចេញបួងដៃពីរដៃអត់ចូលដៃរបស់តៃម៉ូទាត់មួយជើងក៏មិនត្រូវទាត់ជើងក្រោមពីតៃម៉ូទាត់ជើងក្រោមពីចម្រើនឆក់មួយដៃដូចគ្នាតៃម៉ូមួយដៃរបស់តៃម៉ូមួយជើងអត់ត្រូវខ្នងដៃសូក៏មិនចូលមួយពីររបស់តៃម៉ូពេញសាច់ទាត់ជើងក្រោមរបស់អ្នកទាំងពីរដូចគ្នាទាត់ជើងក្រោមរបស់ចម្រើនកណ្ដាប់ដៃតៃម៉ូហ្គេនស្បឺកលើកទួយគុណខ្មែរទៅទៀតទាត់មួយជើងរបស់ចម្រើនមួយដៃរបស់តៃម៉ូទាត់ជើងក្រោមរបស់តៃម៉ូមួយដៃរបស់ចម្រើនសងមកវិញកែងតែអីសេដាឈៀនកែងរបស់ចម្រើនពីរដៃសងមកម្ដាយវិញរបស់ចម្រើនបត់កែងមួយកែងទៀតអត់ចូលទេមួយដៃទៀតអត់ចូលមកឆាកលែងខ្លួនអូយមកមួយដៃចូលដាច់ចំហរបស់តៃម៉ូមួយដៃទៀតរបស់ចម្រើនពីរដៃទាត់មួយជើងកែងរបស់ចម្រើនចាប់ទឹកទី2ចាប់ទឹកទី2ពិសាដោយការទទួលខុសត្រូវ I create to inspire. Idol. I confident. แกนสมดหรือจะใส่ก้นควาย Amazing take. Gansberg, a real German premium beer. ពិសាដោយការទទួលខុសត្រូវ បាទនេះរូបភាពបានបញ្ជូនមកវិញទឹកដីខណ្ឌកំពូលរាជធានីភ្នំពេញបានបញ្ជូនដល់ Gansberg លើកស្ទួយកីឡាករគុណខ្មែរឡើងដល់កម្រិតពិភពលោកអូយបាទអ្នកទាំងពីរមានទៅមានមកបាទពីរទឹកហើយសម្រាប់ចម្រើននិងតៃម៉ូបាទយើងចាំមើលទឹកផ្ដាច់ព្រាត់បាទឆ្ងាញ់ដូចគ្នាបាទនេះរូបភាពយឺតបត់មួយកែងស្ទាំងឆាបមកទៀតឆក់មកដៃប៉ាំងទៅដាច់ចំហរបស់តៃម៉ូបាទអញ្ចឹងទឹកផ្ដាច់ព្រាត់ចាំមើលការប្រកួតរបស់អ្នកទាំងពីរបាទយើងនៅសល់មួយទឹកទៀតការប្រកួតខ្សែក្រវ៉ាត់ដែលជួសន្តិភាពណែទឹកចង្ក្រៅហ្គេមស្វាតជាសៃគុនខ្មែរគឺអន្តរជាតិទី6គឺជាគូប្រកួតដណ្ដើមខ្សែក្រវ៉ាត់ដែលចូលសន្តិភាពទឹកទី3ដែលជាទឹកបៃព្រាត់ Final round ទឹកទី3ដែលជាទឹកបៃព្រាត់តៃម៉ូចូលហើយទាត់មួយជើងចូលដៃរបស់តៃម៉ូចាប់កាច់ទម្លាក់អត់ទេលោកអញ្ញាកណ្ដាលជួយសិនដើរចូលបន្តតៃម៉ូចូលទាត់មួយជើងទៀតចូលមកដៃរបស់ចម្រើនអត់ដល់កាច់ទម្លាក់ពីតៃម៉ូចម្រើននៅខាងក្រោមតៃម៉ូដើរចូលដល់ដែរយកចូលមួយជើងទៀតរបស់ចម្រើន
ពីវឥឡូវហើយមួយដៃអត់បាក់បេះផុតបន្តិចទៅទៀតទុតជើងក្រោមទាត់មួយជើងអីអើយវ៉ាន់ថងពេជ្រសម្បត្តិថ្ងៃនេះចម្រើនសងសឹកបានអត់មួយដៃទេមួយជើងរបស់ចម្រើនមួយជើងរបស់ចម្រើនមួយជើងរបស់ចម្រើនមិនហើយមួយពីររបស់តៃម៉ូមួយជើងរបស់ចម្រើនទៀតមួយដៃរបស់ចម្រើនទាត់ជើងរបស់តៃម៉ូកែងរបស់ចម្រើនមួយឈុតសេរីវ៉ាន់ថងពេជ្រសម្បត្តិតើចម្រើនសងសឹកបានឬមិនបានកែនស្មាក់ជួយគុណខ្មែរដើរចូលតៃម៉ូមួយដៃអត់ត្រូវមួយដៃត្រូវរបស់តៃម៉ូតែទាត់ជើងក្រោមកែងរបស់ចម្រើនធាក់មួយរបស់តៃម៉ូទាត់មួយជើងទៅទៀតខ្នងដៃសូជង្គង់កែទាយខុសមកប្រទេសទៀតហើយអើយចាប់ទឹកឥឡូវហើយខាងណាខាងនេះមួយជើងកែងរបស់ចម្រើននៅសល់42ទៀតឈុតស្រីវ៉ាន់ថងពេជ្រសម្បត្តិកំពុងតែចាំអត់តៃម៉ូចូលមួយដៃផុតទាត់មួយជើងកែងអើយទៅហើយតៃម៉ូមួយដៃពីតៃម៉ូសងមួយដៃទៀតពីតៃម៉ូដើរចូលទាត់មួយជើងពីចម្រើនទាត់ពីតៃម៉ូនេះអូយមិនហើយចិត្តចប់ហើយមួយដៃសងមួយដៃវិញទាត់មួយជើងមួយដៃទៀតពីតៃម៉ូមួយដៃចាប់ជាប់កែទឹកទី3ត្រូវបានបញ្ចប់តៃម៉ូឬក៏ចម្រើនឬក៏តៃម៉ូឈុតសេរីវ៉ាន់ថងពេជ្រសម្បត្តិកំពុងតែចាំអត់មើលថាតើចម្រើនជាយ៉ាងណាចម្រើនសងសឹកឲ្យបានឬមិនបានអត់ក្រហមឬខៀវណែទស្សនារវិញយឺតចូលដៃរបស់តៃម៉ូចាប់កាច់កន្លែងនេះចម្រើនឆក់កែងឆ្វេងតៃម៉ូកិច្ចព្រោះភឹងនេះមកកែងកាប់របស់ចម្រើននេះចូលដៃរបស់ចម្រើនឆ្វេងបាទកន្លែងនេះរៀងងាមបន្តិចតៃម៉ូចូលកាប់មកកែងទៀតរបស់ចម្រើនដេញតាមទៅទៀតឲ្យចម្រើនដឹងខ្យល់តួហិនកន្លែងនេះបាទនៅសល់តែការប្រកាសលទ្ធផលតែប៉ុណ្ណោះរូបភាពនោះកាប់មកកែងទៀតរបស់ចម្រើនបាទរតនសុធីពេជ្រសម្បត្តិឈុតសេរីវ៉ាន់ថងចាំមើលថាចម្រើនអាចធ្វើបានឬក៏អត់អាស្រ័យទៅលើគណៈកម្មការទាំង5រូបបាទយើងចាំមើលគណៈកម្មការទាំង5រូបដែលជាអ្នកប្រកាសលទ្ធផលជាផ្លូវការអីយ៉ាបាទបងប្អូនចាំមើលលទ្ធផលសិនបាទអូបាទឥឡូវនេះយ៉ាងណាហើយបងប្អូនបាទក្រហមឬខៀវបងប្អូនបាទណែបងប្អូននៅកបូលអត់ទៅណាបាទចាំប្រកាសលទ្ធផលបាទតោះខ្ញុំបាទក៏សូមប្រកល់ទូនាទីជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការចា៎ខ្ញុំសូមអរគុណសូមអបអរសាទរបងកក្រហមចម្រើនគុណខ្មែរបាទអបអរសាទរចម្រើនគុណខ្មែរតែយើងទទួលបាននៅជ័យជំនះលើតៃម៉ូហ៊ីសៃ
បាទបាននៅខ្សែក្រវ៉ាត់នៃជួរសន្តិភាពប្រភេទមុន61គីឡូក្រាមចូលទៅកាន់ក្លឹបគុនខ្មែរដូនតាអូយបាទឃើញទេបាទលោកដេគីបាច់ហើយអន់ចាំងនៅបាទអន់ចាំងដូចខ្ញុំប្រាប់ចឹងថាអ្វីគ្រប់យ៉ាងគឺអាចនឹងប្រែប្រួលនៅលើសង្វៀនបាទអាចប្រែប្រួលលើសង្វៀនអរគុណបាទខ្ញុំបាទក៏សូមគោរពអញ្ជើញវត្តមានបាទគណៈធិបតីបាទអញ្ជើញជាកិត្តិយសនៅក្នុងការបំពាក់នៅខ្សែក្រវ៉ាត់បាទជូនដល់កីឡាករម្ចាស់ជាលេបេបាទកីឡាករនៃព្រះរាជាណាចក្រកម្ពុជារបស់យើងគោរពអញ្ជើញវត្តមានអាដាមវ៉ាសធាដែលជាស្វាមីលោកជំទាវកញ្ញាជុកមានអគ្គនាយកការក្រុមហ៊ុនគ្រប់បាទគោរពអញ្ជើញ Mr. Brun បាទតំណាងម្ចាស់ឧបត្ថម្ភកម្មវិធីបាទស្រាបៀរ Gensberg បាទគោរពអញ្ជើញវត្តមានលោក Tommy Kim ដែលជាប្រធាន IPCC នៅក្នុងប្រទេសកម្ពុជាសិល្បៈគុនខ្មែរដូចកាច់កំពុងទីរះចាំងជារស្មីបារមីដូចជាព្រះមូលដងដូនតារក្សាប្រវត្តិសាស្ត្រចាឆ្លាក់ច្បាស់ដាំងនៅលើផ្ទាំងសិលាពូជខ្មែរអង្គរអាឆារយៈល្បីអស្ចារ្យចងក្បួនតម្រាជាចលនាខ្មែរមិនបដូរបាទមានក្រុមអញ្ជើញបាទដែលជាតំណាងបាទអាដាមបាទតែមើលបាទលោកក៏អញ្ជើញចូលរួមដើម្បីធ្វើពិធីបំពាក់នៅខ្សែក្រវ៉ាត់បាទជូនដល់ម្ចាស់ជាលេភីបាទនៅក្នុងថ្ងៃនេះផងដែរបាទអូហូយបាទថ្ងៃនេះបាទបងប្អូនយើងបាទគឺអបអរសាទរទាំងអស់គ្នាជាមួយនឹងម្ចាស់ខ្សែក្រវ៉ាត់នៃជួរសន្តិភាពបណ្ដាប់ដៃសជ័យតំរីថ្វាយផ្កាព្រះរៀមថ្លៃសរំដោះនាងសីតាបាទខ្សែក្រវ៉ាត់នៃជួរសន្តិភាពប្រភេទទម្ងន់61គីឡូក្រាមដែលនាំមកជូនដោយ Gensberg បាទប្រកល់ជូនអាដាមវ៉ាសធាបាទលោកក៏ធ្វើពិធីបំពាក់បាទរួមគ្នាបាទជាមួយម្ចាស់ឧបត្ថម្ភកម្មវិធីរបស់ជើងបាទបាទសូមរូបថតនៅសម្រាប់អបអរសាទរម្ដងទៀតដល់ចម្រើនគុនខ្មែរបំលាក់វិស័យបាទខ្ញុំមាននៅក្រុមការបាទម្ដងក្រុមការមួយទៀតបាទជូនដល់ Mr. Brun បាទដែលជាតំណាងម្ចាស់ឧបត្ថម្ភកម្មវិធីបាទស្រាបៀរ Gensberg បាទថ្ងៃនេះបាទចម្រើនពិតជាធ្វើបានល្អបាទនាំមកខ្សែក្រវ៉ាត់បាទđểជួសន្តិភាពចូលទៅកាន់ក្លឹបគុនខ្មែរដូនតាបាទដែលជាខ្សែក្រវ៉ាត់បាទគេឲ្យតាទី2បាទបន្ទាប់ពីភក្តីគុនខ្មែរជោគជ័យនៅបាទប្រទេសកូរ៉េបាទនាំមកជូនក្លឹបគុនខ្មែរដូនតាបាទអរគុណបាទលោកស្រីនាងកញ្ញាជាទីមេត្រីពីកម្មវិធី Gensberg រាជសីគុនខ្មែរក្នុងថ្ងៃនេះក៏ដល់ទីបញ្ចប់ហើយដែរអរគុណសម្រាប់វត្តមានគណៈធិបតីដែលលោកអញ្ជើញជាកិត្តិយសបាទធ្វើពិធីបំពាក់ខ្សែក្រវ៉ាត់ជូនដល់ម្ចាស់ជាលភីក្នុងថ្ងៃនេះបាទក៏ដូចជាអរគុណទៅដល់ទស្សនិកជននិងបងប្អូនដែលគាំទ្រជាមួយ